ដែលមានលក្ខណៈពិសេសនិងមានរសជាតិប្លែកនេះគឺជាប្រពៃណីជួក្តាមឈូសនៅតាមជញ្ជាំងថ្មរបស់ប្រទេសចិន S-Auto សាងទំនុកចិត្តធានាគុណភាពនិងផ្តល់សេវាកម្មល្អជូនលោកអ្នក ថ្ងៃនេះឯណូជំនួសរបស់យើងក៏សូមធ្វើការជម្រាបជូនតកតងជាមួយនឹងការជួក្តាមឈូសនៅលើជញ្ជាំងថ្ម ប្រទេសចិនគឺជាប្រទេសមួយដែលមានទឹកដីធំទូលាយនិងប្រជាជនរស់នៅច្រើនជាងគេ ប្រទេសមួយនេះពោពេញទៅដោយទេសភាពដ៏ស្រស់ស្អាតបច្ចេកវិទ្យាទំនើបវប្បធម៌និងប្រពៃណីគួរឲ្យចាប់អារម្មណ៍ជាច្រើន ឧទាហរណ៍ដូចជាការជួមឈូសនៅតាក់ជញ្ជាំងថ្មនោះអញ្ចឹង ការជួមឈូសគឺជាប្រពៃណីមួយដែលត្រូវបានគេកត់សម្គាល់ឃើញថាមាននៅក្នុងតំបន់ភាគត្បូងនៃប្រទេសចិន ហើយវានៅតែបន្តមានរហូតមកដល់សព្វថ្ងៃនេះជុំតាមអ្នកជំនាញបានបញ្ជាក់ថាមឈូសទាំងអស់នេះគឺជារបស់ប្រជាជនបូនិងកាយុនពីបុរាណជិត3000ឆ្នាំហើយដោយពួកគេបានដើរកប់ឬដុតសាកសពរបស់ពួកគេនោះទេប៉ុន្តែផ្ទុយទៅវិញបែរជាយកសាកសពទាំងអស់នោះមកឈួរនៅច្រាំងថ្មចោតនិងនៅតាមចំណងភ្នំពុកពួតទៅវិញ ទោះជាយ៉ាងណាក៏ដោយទំនៀមទម្លាប់ចុះសពចម្លែកនេះមិនត្រឹមតែមាននៅក្នុងចំណោមប្រជាជនប៊ូឬក៏អង្គូជននៃប្រទេសចិនប៉ុណ្ណោះទេប៉ុន្តែទំនៀមទម្លាប់នេះក៏ត្រូវបានអនុវត្តដោយក្រុមជនជាតិភាគតិចដទៃទៀតដែលរស់នៅក្នុងប្រទេសអាស៊ីដូចជាប្រទេសហ្វីលីពីននិងប្រទេសឥណ្ឌូនេស៊ីជាដើម តាមពិតទៅគ្មាននរណាម្នាក់ដឹងពីមូលហេតុនៃក្រោយរឿងទំនៀមទម្លាប់នៃការបញ្ចុះសពដល់ចម្លែកមួយនោះទេប៉ុន្តែអ្នកជំនាញបានទីជេថាវាអាចបណ្ដាលមកពីប្រជាជនទាំងនោះគិតថាការជួក្តាមឈូសបែបនេះអាចធ្វើឲ្យអ្នកស្លាប់បាត់ទៅដល់ឋានសួគ៌ប៉ុន្តែនេះគ្រាន់តែជាការគិតរបស់អ្នកជំនាញតែប៉ុណ្ណោះទេតើមិនមានព័ត៌មានណាមួយជាក់ស្ដែង ឬបកស្រាយថាវាជារឿងពិតនោះឡើយហើយម្យ៉ាងទៀតមានគេនិយាយថាការធ្វើបែបនេះអាចបោះពីអ្នកនៃសម័យបុរាណជឿទៅលើធម្មជាតិហើយគិតថាប្រលឹងល្អគឺជាប្រលឹងដែលនៅក្នុងធម្មជាតិទោះបីជារឿងនេះកើតឡើងយូរហើយប៉ុណ្ណាក្តីប៉ុន្តែប្រពៃណីបញ្ចុះសពតែមានអាយុកាលដ៏ចំណាស់មួយនេះនៅតែជាចម្ងល់របស់ប្រជាជនទូទៅ ហើយដោយសារតែមានរយ33មឈូសដែលជួរនៅតាមច្រាំងថ្មចោតនៃភាគខាងត្បូងប្រទេសចិនវាបណ្ដាលឲ្យមានភ្ញៀវទេសចរមួយចំនួនសម្រេចចិត្តទៅទស្សនាដោយផ្ទាល់តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺនៅពេលដែលពួកគេទៅដល់វាមិនមែនត្រឹមតែជាមឈូសធម្មតាទេប៉ុន្តែក៏មានលលាដ៍ក្បាលរបស់មនុស្សដែលនៅជាប់នឹងមឈូសនោះផងដែរ